ក្រុមចលនាយុវជនខេត្តព្រះសីហនុបានយកអំណោយចែកជូនដល់ពលរដ្ឋចំនួន41គ្រួសារនៅក្នុងស្រុកស្ទឹងហាវដែលរងគ្រោះដោយសារតែជំនន់ទឹកភ្លៀងក្រុមប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិឃុំកែផុសឃុំកែផុសនៃស្រុកស្ទឹងហាវយ៉ាងហោចណាស់ចំនួន61គ្រួសារដែលរងគ្រោះដោយសារតែទឹកជំនន់ទឹកភ្លៀងជាបន្តបន្ទាប់ កាលពីថ្ងៃទី20/6ខែសីហាម្សិលមិញបានទទួលអំណោយជាគ្រឿងឧបភោគបរិភោគពីក្រុមចលនាយុវជនមួយរយ៥៧ប្រចាំសាខាខេត្តព្រះសីហនុនៅក្នុងឱកាសនោះលោកឧត្តមសេនីយ៍ឯទាសុខាប្រធានសាខាចលនាយុវជនក្រុមមួយរយ៥៧បានស្នើឱ្យប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នការពារត្រៀមលក្ខណៈឱ្យបានល្អព្រោះរដូវនេះជារដូវវស្សាអាចទទួលរងនៅហានិភ័យផ្សេងៗដែលយើងមិនអាចដឹងជាមុន លោកថាដោយមើលឃើញអំពីទុកលំបាករបស់ប្រជាពលរដ្ឋទើបអាដាមហ៊ុនម៉ាណែតប្រធានចលនាក្រុមយុវជនមួយរយហាសប្រាំពីរបានចាត់ឲ្យលោកនាំយកអំណោយមកចែកជូនបងប្អូនជនរងគ្រោះដែលអំណោយទាំងនោះរួមមានក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករមួយបាវទឹកត្រី មួយយួរទឹកស៊ីអ៊ីវមួយយួរអំបិលមួយគីឡូក្រាមស្ករសមួយគីឡូក្រាមប្រេងឆាមួយដបត្រីខមួយយួរនិង ទឹកប្រាក់ចំនួន60,000រៀលយោងតាមរបាយការណ៍របស់លោកនងឌីណារ៉ាមេឃុំកែផុសបានដឹងថាទឹកចំនួនកាលពីយប់ថ្ងៃទី26បានបង្កឲ្យលិចផ្ទះប្រជាពលរដ្ឋចំនួន41ខ្នងផ្ទះបាក់ផែចតទូកនេសាទចំនួន2និងខូចខាតសម្ភារៈប្រើប្រាស់មួយចំនួនទៀតផងដែរតែពុំបណ្ដាលឲ្យមនុស្សណាម្នាក់រងគ្រោះនៅក្នុងហេតុការណ៍នោះទេលោកបានបញ្ជាក់ កាលពីព្រឹកមិញថាពេលនេះស្ថានភាពទូទៅក្នុងឃុំបានត្រឡប់ទៅរកភាពប្រសើរដូចដើមវិញហើយ